បាទជំរាបសួរប្រិយមិត្តបាទស្វាគមន៍មកកាន់ការវិភាគបាល់ទាត់របស់ខ្ញុំបាទអេតមីនកូនបាស៊ីនៅលើเพจ Crown Sport ទៀតហើយបាទថ្ងៃនេះគឺជាថ្ងៃទីបាទ2ខែមិនិនាឆ្នាំ2023ហើយក៏មានការប្រកួតដ៏សំខាន់មួយគូផងដែរបាទនោះគឺការប៉ះគ្នារវាងក្រុមអត្រេតសូរីម៉ាត្រីតជាមួយនឹងក្រុមអ្នកមានប៉ុនអេស៊ីបាសេរូណាវេលាម៉ោង3រំលងអត្រេតបាទនៅទឹកដីបេនណាប៊ូរបស់ក្រុមអត្រេតសូតែម្ដងហើយការប្រកួតនេះគឺនៅក្នុងពីរង្វាន់បាក োপা ដូរេ បាក់ semi final ប្រហែលជាមានបងប្អូនខ្លះឆ្ងល់ថាបងហេតុអីបាននៅខាងក្រោយខ្នងមានអាវបាសេឡូណាមួយមានអាវក្រុមបា Manchester United មួយដោយសារតែខ្ញុំបានបាត់អាវបា Real Madrid ទៅហើយបានដោយសារតែអាវបាបាសេឡូណាហើយក៏យកអាវ Man U មកចំនួនទៅខាងក្រុម Atletico Real Madrid ដោយសារអីដសារតែអ្នកគ្រប់ត្រួតមកចំនួនរបស់ក្រុម Man U ក៏អាចជាអ្នកគ្រប់ត្រួតរបស់ក្រុម Atletico Real Madrid ដែរអញ្ចឹងហើយមានតែអាវបា Man U ទេដែលស័ក្តិសមសម្រាប់អ្នកគ្រប់ត្រួតរបស់ក្រុម Atletico Real Madrid បាទអសស្រ័យផងណាបងប្អូនបានដោយសារតែបាត់អាវមែនទេ បាទអត់លេងសើចទេបាទតោះឥឡូវយើងកុំអ oi ខាត់ពេលយូរយើងចូលទៅដល់ប្រធានបាតរបស់យើងតែម្ដងតាក់តងជាមួយនឹងការវិភាគបាទថ្ងៃនេះគឺការប៉ះគ្នារវាងក្រុមអត្រីសរេមាត្រីតជាមួយនឹងក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាបាទយើងនិយាយពីក្រុមទាំងពីរនៅក្នុងការប្រកួតពានរង្វាន់ក োপা ដារេនេះបាទក្រុមអត្រីសរេមាត្រីតគឺពួកគេធ្លាប់បានឈ្នះពានមួយនេះគឺចំនួន19ដងហើយក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាគឺឈ្នះរហូតដល់ទៅ31ដងបាទអញ្ចឹងគឺច្រើនខ្លាំងមែនតើសម្រាប់ក្រុមអ្នកមានប៉ុននៅក្នុងពាន បាទសម្រាប់ក្រុមអត្រេស ريال ម៉ាឌ្រីតបាទបច្ចុប្បន្ននេះគឺគេស្ថិតនៅលេខរៀងទី2បាទដោយមាន52ពិន្ទុនៅក្នុងដៃចំណែកឯក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាវិញពួកគេកំពុងតែឈរនៅលេខរៀងទី1ដោយមាន59ពិន្ទុក្នុងដៃអញ្ចឹងគឺគ្រៀបឆ្ងាយពីក្រុមលេខ2ចំនួន7ពិន្ទុក្រុមការណូរបស់លោកសាវីរ៉ាណេសបាទឃើញថាក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាពិតជាបង្ហាញទៅត្រង់លេងមិនគួរឲ្យជឿពិតប្រាកដមែនទៅតោងជាមួយនឹងប្រវត្តិប្រកួតរបស់ក្រុមទាំងពីរបាទក្រុមអត្រេស ريال ម៉ បាក់កាត់បា6ប្រកួតចុងក្រោយមកនេះគឺឈ្នះ5នឹងស្មើ1បាចុងក្រោយគឺស្មើជាមួយនឹងក្រុម Atletico Madrid ក្នុងលទ្ធផល1ដល់1ចំណែកឯក្រុមអ្នកមានប៉ុន FC Barcelona វិញបាឆ្លងកាត់ការប្រកួតចំនួន6ប្រកួតគឺពូកេឈ្នះ3បាស្មើ1និងចាញ់2ហើយចុងក្រោយគឺចាញ់ជាមួយនឹងក្រុម Almeria បាក្នុងលទ្ធផល1ដល់0បាចាញ់2នឹងគឺចាញ់ជាមួយនឹង Man U មកប្រកួតនៅដេអ៊ុលត្រាហ្វតធ្លាក់ចាញ់ពីពានរង្វាន់បា Europa League នឹងឯងបាសម្រាប់ក្រុម Barcelona ក្រុមកាឡាណូរបស់លោក Xavi <laughs> Hernandez បងប្អូនមុននឹងឡើងមកដល់វគ្គ Semi Final Atletico Madrid ក៏ដូចជាក្រុមណាមិនបាន FC Barcelona គឺពួកគេបានឆ្លងកាត់ការប្រកួតចំនួន3ដងហើយនៅក្នុងពីរង្វាន់ Copa del Rey ប៉ូល គឺឈ្នះលើកចុងក្រោយបាទក្រុមអទ្រីតសរីマド្រីតឈ្នះជាមួយនឹងក្រុមអទ្លេទីកូマド្រីត3ទល់នឹង1ហើយក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណានឹងគឺឈ្នះជាមួយនឹងក្រុមរៀលសូស៊ីដេដក្នុងលទ្ធផល1ទល់នឹង0ដូច្នេះទើបឡើងមកជុំគ្នាបាទនៅវគ្គ semi final បាទជើងទី1នេះបើយើងនិយាយពីប្រវត្តិប៉ាគ្នារវាងក្រុមអទ្រីតសបាទនិងក្រុមអ្នកមានប៉ុនយើងឃើញថាឆ្លងកាត់បាទ5ប្រកួតកន្លងមកក្រុមអទ្រីតសរីマド្រីតឈ្នះពីរដងនិងក្រុមអ្នកមានប៉ុនបាទឈ្នះបីដងហើយចុងក្រោយគឺក្រុមបាសេឡូណាឈ បាទហើយសួរតអស្ចារទេបាទអស្ចារខ្លាំងណាស់សម្រាប់ក្រុមរបស់លោក Zavie Hernandez បងប្អូននេះគឺជាប្រវត្តិប្រកួតប្រវត្តិប៉ះគ្នាបាទក៏ដូចជាតារាងនៅ La Liga ក៏ដូចជាស្ពីនសរុបបាទ Copa Rere របស់ក្រុមទាំងពីរគឺយើងបានជម្រាបហើយអស់ហើយបាទស្ថិតិតែមួយចំនួនហ្នឹងគឺអាចធ្វើឲ្យបងប្អូនយកទៅថ្លឹងសមីការថាតើក្រុមណាជាអ្នកទទួលបានច័យជម្នះនៅរត្រីនេះឥឡូវយើងចូលទៅដល់ រឿងមួយទៀតបាទនោះគឺបញ្ហាកីឡាកររបួសបាទសម្រាប់ក្រុមអធរីសរីម៉ាត្រីកគឺមានកីឡាករបាទរបួសសំខាន់ៗដែរដែលមានដូចជាកីឡាករហ្វឺឡែនមេឌីគាត់មានបញ្ហារបួសផ្លូវបាទកីឡាករដាវីតអាឡាបាកីឡាករបារូទ្រីកូគឺសុតសឹងតែមានបញ្ហារបួសបាទនៅពេលដែលពួកគាត់ប៉ះជាមួយនឹងក្រុមហងក្រហមលៀភូលវគ្គ16ក្រុមចុងក្រោយនៅជើងទី1បាទអញ្ចឹងគឺសុតតែជាកីឡាករសំខាន់ៗហើយបងប្អូន ចំណែកឯក្រុមអ្នកមានប័ណ្ណ FC Barcelona រឹតតែបានរបោះកីឡាករសំខាន់ទៅទៀតបាទនោះគឺកីឡាករ Robert Lewandowski <laughs> គឺគាត់បានមានបញ្ហារបួសសរសៃពួរបាទកាលបះជាមួយនឹងក្រុមអាមេរិកកន្លងទៅបាទពេលនោះគឺក្រុមបានមានប័ណ្ណបានចាញ់ជាមួយអាមេរិកក្នុងលទ្ធផល1-0នឹងឯងបាទស្ដាយមែនទែនបាទ Pedri បាទສະម៉န် Delalle ក៏ស្ទើរស្ងតែមានបញ្ហារបួសដូចគ្នានឹងมันអាចបង្អាក់វត្តមាននៅក្នុងការប្រកួតនៅរដូវនេះទេអញ្ចឹងនេះគឺជាបរមានតតង់ជាមួយនឹងកីឡាកររបួសរបស់ក្រុមទាំងពីរបាទយើងឃើញថាក្រុមអ្នកមានប័ណ្ណ FC Barcelona បើយើងយក ជាញឹកមកថ្លឹងនៃកីឡាកររបោះឃើញថាបាសេឡូណាអ្នកកីឡាកររបោះនឹងគឺសំខាន់សំខាន់ជាងបានន័យថាធ្ងន់ជាងណាអញ្ចឹងវារៀងប្រប៉ាក់ទៅហើយហើយណាមួយបើការប្រកួតនេះគឺនៅដីរបស់ក្រុមអធិរាជឫម៉ាត្រីតបើមិនស្លាប់ក៏ពីការដែរបាបាសេឡូណាឥឡូវយើងចូលទៅដល់ចំណុចសំខាន់បាទតកតងជាមួយនឹងការវិភាគបាទជ្រើស11អ្នកដំងដែលយើងគិតថានឹងមានវត្តមានសម្រាប់ក្រុមទាំងពីរនៅរាត្រីនេះយើងទៅនិយាយពីក្រុមម្ចាស់ផ្ទះមុននោះគឺក្រុមអធិរាជរៀលម៉ាត្រីតអ្នកចាំទីអាច បាទប៉ាបអ៊ីដឺមីតារ៉ូដ្រីហ្គោប៉ាក្លាកករណាចូប៉ាតូនីក្រូសជូអាម៉េនីប៉ាក្លាកករលូកាម៉ាទ្រីកវ៉ាវ៉ាដេក្លាកករក្រេមប៊ិនស៊ីម៉ាហើយនិងក្លាកករវីណេស៊ីជូនៀដែលជាខ្សែប្រយុទ្ធឆ្នាំមករូបរបស់ក្រុមអធិរាជរីម៉ាត្រីកក៏ដូចជាក្រុមជំរើសជាតិប្រេស៊ីលបាទមើលទៅរឿងទៅណោងណាស់បងប្អូនបាទសម្រាប់ជំរើស11អ្នកមួយនេះឥឡូវយើងចូលដល់ក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាវិញម្ដងអ្នកចាំទីអត់មានក្លាកករប៉ាស្ទីហ្គែនប៉ខ្សែការពារគឺមានប៉ាគុនដ ជារូបតូបារ៉ាហ្វីញាកីឡាករអាន់ស៊ូហ្វាទីហើយនឹងកាវីបាទមិនអាន់ស៊ូហ្វាទីទេក៏បាកីឡាករហ្វារ៉ាន់តូរ៉េដែរនៅរៀត្រីនេះបាទអញ្ចឹងនេះគឺជាចម្រិត11នាក់ដំបងដែលយើងគាត់ថានឹងមានវត្តមានសម្រាប់ក្រុមទាំងពីរបាទឃើញថារៀលម៉ាត្រីតគេពេញសាច់ពេញថ្លាមជាងហើយនៅទឹកដីរបស់គេទៀតបងប្អូនតោះឥឡូវយើងចូលទៅដល់ការទស្សទាយរបស់យើងតែម្ដងបាទឆ្លាំងមើលទៅគឺផ្ៀងមកខាងរៀលម៉ាត្រីតហើយសម្រាប់ការប្រកួតនៅរៀត្រីនេះ ខ្ញុំគឺថាក្រុមអធិរិសររីមាត្រីតនឹងអាចយកឈ្នះទៅលើក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាបាននៅទឹកដីបេណាប៊ូហើយគ្រាប់បាល់នៅក្នុងការប្រកួតនេះគឺមិនក្រោមកពី2គ្រាប់ទេហើយក្រុមទាំងពីរគឺច្បាស់ណាស់នឹងរកគ្រាប់បាល់បានទាំងសងខាងតែម្ដងបាទកីឡាករវីនេស៊ីជូនីកីឡាករក្រេមប៊ិនស៊ីម៉ាបាទអាន់ស៊ូហ្វាទីគឺសត្វតៃជាកីឡាករសំខាន់សំខាន់របស់ក្រុមទាំងពីរបាទសម្រាប់គ្រាប់បាល់ខរិចស្កវិញខ្ញុំគឺថាបាទក្រុមអធិរិសររីមាត្រីតនឹងអាចយកឈ្នះទៅលើក្រុម ប៊ូបាទអញ្ចឹងនេះគឺជាការទស្សនីយភាពរបស់ខ្ញុំហើយបងប្អូនអាចធ្វើការទស្សនីយភាពផលិតផលរបស់បងប្អូននៅក្នុងខមមិននេះបានដូចគ្នាបាទហើយយើងចាំជួបគ្នានៅរឿងត្រីនេះ volume 3រំលងត្រីនៅលើ page admin Nana ដដែលបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាការវិភាគរបស់ខ្ញុំបាទឲ្យមានគុនបាលីស៊ីបាទយើងនឹងជួបគ្នានៅការវិភាគក្រោយៗទៀតពីក្រុមការងារ Transport បាទជំរាបលា